សូមស្វាគមន៍មកកាន់ Cambodia Flash News ភ្នាក់ផ្អើលសិស្សអនុវិទ្យាល័យថ្លាបរិវត្តជាច្រើនអ្នកខ្មោចចោលសន្ធិនគិតមកដល់ត្រឹមព្រឹកថ្ងៃទី18ខែកក្កដាឆ្នាំ2024នេះសិស្សស្រីចំនួន2អ្នកទៀតនៃអនុវិទ្យាល័យថ្លាបរិវត្តបានស្រែកត្រហោយំរវើរវាយហើយត្រូវសមត្ថកិច្ចគ្រូបង្រៀនក្រុមគ្រូពេទ្យនិងអាណាព្យាបាលជួយសង្គ្រោះបឋមអ្នកគ្រូតំបន់នារីបម្រើការងារនៅអនុវិទ្យាល័យថ្លាបរិវត្តបានរៀបរាប់ឲ្យដឹងថាសិស្សអនុវិទ្យាល័យជាច្រើនអ្នកមានអាការៈស្រដៀងគ្នាបន្ទាប់ពីមានបាតុភូតកើតឡើងឪពុកម្ដាយមានអប័យជំនឿថាសិស្សទាំងអស់នោះត្រូវខ្មោចចូលសន្ធិដ្ឋក្រោយមកក៏បានធូរស្រាលវិញពួកគេទៅរៀនតាមធម្មតាពេលខ្លះក៏កើតឡើងជាថ្មីទៀតមេដាបបេដាអាណាព្យាបាលសិស្សមានជំនឿថាខ្មោចចូលក្នុងខ្លួនសិស្សនិងទាមទារចង់បានកូនរបស់គាត់ឈ្មោះធីតាទៅវិញក្រោយពីមានរឿងនេះថ្នាក់ដឹកនាំគ្រប់គ្រងនៅក្នុងសាលាក្រៅពីបញ្ជូនសិស្សទៅគ្រូពេទ្យដើម្បីព្យាបាលក៏បានរៀបចំពិធីសូត្រមន្តទៅតាមអប័យជំនឿរួចរាល់ហើយប៉ុន្តែនៅតែមានបញ្ហាដល់សិស្សដដែលអ្នកគ្រូតំបន់នារីបាននិយាយរៀបរាប់បន្តទៀតថារំវល់ថ្ងៃបាទចាតាមមួយថ្ងៃទៅ3-4នាក់ទៅ6-7នាក់ទៅក្នុងមួយថ្ងៃអាចថាក្នុងមួយសប្តាហ៍ប្រហែលដងណាមួយសប្តាហ៍យ៉ាងតិចណាក៏4-5ដងអញ្ចឹងដល់ពេលដល់ពេលកើតអញ្ចឹងយើងមានរអបិជំនឿយ៉ាងម៉េចរលោករអីរអបិជំនឿយើងរលោកផងរគ្រូផងហើយយើងអាណាចិត្តបានគាត់មើលឃើញថាកើតអីយើងធ្វើតាមអាណាចិត្តមកគាត់អញ្ចឹងធ្វើប៉ុនប្រឡងមកនោះអាណាចិត្តមកគាត់ថាឲ្យធ្វើប៉ុនហើយមានបាយផ្សេងដល់តែ8ទឹងទៀតអញ្ចឹងសាលាឆ្នាំខ្មែរវាតាមអាណាចិត្តបានកម្លាំងថាយើងចោលកូនចាំងគេសាលាបានយកទៅដាក់ណាស់ហើយប៉ុន្តែយើងធ្វើឲ្យប៉ុននេះអញ្ចឹងតែម្យ៉ាងទៀតអាណាទីម៉ាគាត់ក៏ទៅរកគ្រូខ្លួនឯងផ្ទាល់ដែរបាទតែក្រោយពីកើតមកយ៉ាងមិនដែរគាត់បានធូរស្រាលវិញឬមិនដូចវាបានតាមមកសង្ងំវាអត់បាក់ទេបើស្ងាត់ប្រហែលជាបាន4-5 ថ្ងៃយើងថាទៅស្ងាត់យើងមិនមានរំងំគាត់នៅកន្លែងហ្នឹងបាទគាត់ថាបានមកតាមគាត់បានធូរស្រាលវិញទៅយ៉ាងបានតែ4-5 ថ្ងៃអញ្ចឹងអ្នកដកកើតអ្នកដដែលឬមួយអ្នកផ្សេងទៀតអ្នកដដែលគ្នាមុនក៏ទៅទីមួយនេះពេលឥឡូវមកចូលដល់ទីក្រុងបាទអញ្ចឹងគេអត់ហើយយើងហិញតាមយ៉ាងម៉េចយ៉ាងម៉េចមិនខានចូលណាបើថាគាត់ចង់បានតរុបនឹងទៅវិញបើថាជីកូនគាត់ជីកូនគាត់ហើយគាត់ចង់បានតរុបនឹងទៅវិញបើថាគាត់ចង់បានតរុបនឹងទៅវិញបើថាគាត់ចង់បានតរុបនឹងទៅវិញបើថាគាត់ចង់បានតរុបនឹងទៅវិញចូលយ៉ាងម៉េចជីខ្មោចជីអីចាជីខ្មោចបើថាឈ្មោះកូនគេឈ្មោះឈ្មោះឈ្មោះចឹងអ្នកគ្រូបរិញ្ញាបត្រនោះហ្នឹងចឹងគ្រូបរិញ្ញាបត្រទៅក៏នយោបាយនៅហ្នឹងចឹងឈ្មោះអីដែរតាមនឹងឈ្មោះបាទតំបន់ណារីចឹងបរិញ្ញាបត្រទីម៉ានឥឡូវអត់បានបរិញ្ញាបត្រទីម៉ានអូខេតាមគុណដោយឡែកក្រុមគ្រូពេទ្យបាននិយាយថាខាងគ្រូពេទ្យបានជួយសង្គ្រោះទៅតាមបច្ចេកទេសព្យាបាលសភាពសិស្សមិនមានលក្ខណៈធន់ធ្ងន់ឡើយយោងតាមការស្នើសុំរបស់មេដាបេដាអាណាព្យាបាលគឺពួកគាត់ចង់យកកូនទៅផ្ទះនិងឲ្យគ្រូទាយមើលតាមអប័យជំនឿលោកសេងអៀនប្រធានការិយាល័យអប់រំស្រុកថ្លាបរិវត្តបានសង្កេតឃើញថាករណីសិស្សនៅអនុវិទ្យាល័យថ្លាបរិវត្តបានចាប់ផ្ដើមកើតឡើងក្នុងអំឡុងខែមិថុនារហូតមកដល់ខែកក្កដានេះក្នុងមួយថ្ងៃកើតឡើង2ឬ3នាក់លោកសេងអៀនបាននិយាយបន្តទៀតថាសិស្សដែលមានអាការៈបែបនេះកើតឡើងស្ទើររាល់ថ្ងៃគឺពេលព្រឹកនិងល្ងាចក្រោយពីមេដាបេដាអាណាព្យាបាលយកកូនរបស់ខ្លួនទៅព្យាបាលនៅផ្ទះក៏បាត់វិញហើយមករៀនធម្មតាពេលខ្លះក៏កើតមានម្ដងទៀតករណីនេះកើតឡើងភ្នាក់ងារទៅលើសិស្សស្រី
ប្រធានការិយាល័យអប់រំស្រុកបានលើកឡើងថាឪពុកម្ដាយគួរស្ដាប់តាមការណែនាំរបស់ក្រុមគ្រូពេទ្យចំពោះសិស្សខ្លួនឯងក៏ត្រូវចេះហូបចុកស្អាតនិងគេងឲ្យបានគ្រប់គ្រាន់មិនត្រូវប្រើប្រាស់ទូរស័ព្ទដៃច្រើនពេកទេអរគុណសម្រាប់ការតាមដាន Cambodia Flash News